របាយការណ៍ក្រុមប្រឹកន្ធ Credit Bureau Cambodia ហៅកាត់ថា CBC បានបញ្ជាក់ថានៅក្នុងឆ្នាំ2023ប្រជាជនកម្ពុជា75លាននាក់នៅក្នុង25រាជធានីខេត្តបានប្រើប្រាស់ឥណទានដែលមានតម្លៃសរុបជាង57ពាន់លានដុល្លារអាមេរិកចំណែកឯប្រធមក្រុមទីផ្សារឥណទាននៅទូទាំងប្រទេសវិញគឺមានអត្រាអ្នកប្រើប្រាស់ចំនួន49%បើធៀបទៅនឹងប្រជាជនសរុបដែលមានអាយុ18ឆ្នាំឡើងរាជធានីភ្នំពេញមានបរិមាណឥណទានច្រើនជាងគេនិងមានអ្នកខ្ចីប្រាក់សរុបជាង67.7ម៉ឺននាក់ បន្តមកគឺខេត្តកណ្ដាលដែលមានអ្នកជិះប្រាក់សរុបជាង38ម៉ឺនអ្នកខេត្តសៀមរាបគឺជាខេត្តដែលមានបរិមាណអនធានខ្ពស់លំដាប់ទី3ដែលមានអ្នកជិះជាង32ម៉ឺនអ្នកខេត្ត3ដែលមានបរិមាណអនធានទីបជាងគេគឺខេត្តមណ្ឌលគិរីបៃលិននិងកែវ ចំណែកខេត្តចំនួន3ផ្សេងទៀតដែលប្រើប្រាស់អនធានជាមជ្ឈមច្រើនជាងគេរួមមានខេត្តស្វាយរៀងកំពង់ស្ពឺនិងកំពង់ធំដែលមានអត្រាជាង60%ប្រហាក់ប្រហែលគ្នាចំណែកខេត្តដែលមានបរិមាណអនធានទាបជាងគេចំនួន3មានដូចជាខេត្តប្រៃវែងតំបងឃុំនិងបាត់ដំបងដែលមានអត្រាប្រើប្រាស់អនធានស្មើឬក្រោម40%តួលេខនេះបង្ហាញលឺកំណត់ត្រាតិន្ន័យរបស់បុគ្គលនិងគ្រឹះស្ថានឬក៏សហគ្រាសដែលបានមកទីគ្រឹះស្ថានធនធានគៀននិងហិរញ្ញវត្ថុដែលជាសមាជិករបស់ CBC ទាំងអស់សរុប ចំនួន194ស្ថាប័ននៅក្នុងឆ្នាំ2023បើមើលទៅលើគុណភាពអន្តទៀនវិញជារួមអត្រានៃការសងត្រឡប់យឺតលើសពី90ថ្ងៃមានចំនួន4កណ្ដកសញ្ញា6%កត់ត្រឹមចុងឆ្នាំ2023ខេត្តដែលមានអត្រានៃការសងត្រឡប់យឺតលើសពី90ថ្ងៃទៀតជាងគេមានខេត្តស្វាយរៀងតាកែវព្រៃវែងកែបនិងស្តង់ត្រែងជារួមមានអតិថិជនប្រហែលជា76%នៃអតិថិជនទូទាំងប្រទេសខ្មែរប្រាក់តែពី1ស្ថាប័នប៉ុណ្ណោះនិងប្រហែល20%នៃអតិថិជនទូទាំងប្រទេសខ្មែរ ប្រាក់ពីពីស្ថាប័នឲ្យ4%នៃអតិថិជនទូតទាំងប្រទេសខ្ចីប្រាក់ពី3ស្ថាប័ន